ទាំងពីររួមគ្នាសិទ្ធិមនុស្សនិងសមរភីមកគឺថាមានគេហៅគេបញ្ចូលក្នុងសភានឹងមានគ្នាច្រើនប្រាំអ្នកហើយជាលើកខ្លះក៏ប៉ុន្តែប្រាំអ្នកនឹងគឺទាំងដូច្នេះកុំឆ្ងល់កុំស្ពេចស្ពិលនេះជារឿងពិត ធ្វើយ៉ាងណាដើម្បីឲ្យរំលាយទឹកចិត្តរបស់ប្រជាពលរដ្ឋដែលចង់ដូរផ្លាស់ឲ្យវង្វេងហើយជាពិសេសគឺអស់លោកលឺហើយវណ្ណឌីវណ្ណនេះក៏គាត់ជាចារកិច្ចរបស់CPP របស់គណៈបកប្រជាជនយ៉ាងដូចម្ដេចបានជាលោក ជីវិតមានប្រសាសន៍ថាជារឿងពិតណាស់ម៉ាំលីវ៉ាន់បើសិនជាមិនបញ្ចេញឈ្មោះគាត់ជាពលរដ្ឋអត់ដឹងយើងនៅនេះយើងដឹងអ្នកនៅខាងក្នុងគ្នាអត់ដឹងដូច្នេះជាបោកច្បល់ហើយនឹងឲ្យជាចារកិច្ចរបស់គេបើកាលណាគាត់បង្ហើបច្បាស់អញ្ចឹងគឺបងប្អូនយល់ហើយយល់ទៅពិចារណាហើយគិតមើលឲ្យអ្វីដែលគាត់ធ្វើគឺពិតប្រាកដ ចាំបាទរឿងនឹងគឺសំណួរច្រើនណាស់ដែលខ្ញុំលឺឲ្យបងប្អូននិយាយគឺការពិតទីតើកកកាយធ្វើម៉េចឲ្យយើងបែកហើយក៏ភ្លេចថាយើងទាំងអស់គ្នានឹងត្រូវយល់គណៈបកប្រជាជន 30 ឆ្នាំហើយដែលមិនទទួលស្គាល់យើងទាំងអស់គ្នានឹងជាខ្មែរទេនេះបានយ៉ាងដូចម្ដេចមកខ្ញុំហ៊ាន និយាយយ៉ាងដូចនេះដោយសារអីគេមានអនុញ្ញាតឲ្យយើងបោះឆ្នោតចុះឈ្មោះបោះឆ្នោតទេនៅក្រៅប្រទេសដូចនេះគេអត់ទទួលស្គាល់យើងជាខ្មែរទេតំណែងឯងដែលយើងគិតថាតើរដ្ឋមន្ត្រីលោកហ៊ុនសែននឹងជាមនុស្សយ៉ាងម៉េចសូមបងប្អូនអរគុណគេអត់ទទួលស្គាល់យើងដូចនេះយើងជាជាតិខ្មែរយើងស្រឡាញ់ជាតិ យើងចង់បានជាតិមានសេរីភាពជាពិសេសបងប្អូនដែលនៅខាងនោះយើងអត់ត្រូវការអីទេអត់ត្រូវការអំណាចអត់ត្រូវការទ្រព្យសម្បត្តិអត់ត្រូវការមុខមាត់អីគឺយើងចង់បានសេរីភាពនិងយុត្តិធម៌លទ្ធិជាតិតែពិតប្រាកដជូនប្រជាពលរដ្ឋនេះជាគំនិតរបស់ខ្ញុំហើយនឹងការមើលឃើញរបស់ខ្ញុំហើយអស់លោកមើលឃើញដូចគ្នាដូច្នេះខ្ញុំសូមអរគុណហើយដើម្បីកុំឲ្យ ខាតពេលហើយជាពិសេសខ្ញុំចង់បានយោបល់ពីបងប្អូនដើម្បីឲ្យបញ្ចេញមតិខ្លះគឺបន្តិចតិចម្នាក់ទៅបន្តិចតិចខ្លះហើយទៅយើងធ្វើអីខ្លះសម្រាប់ជួយប្រជាពលរដ្ឋយើងសម្រាប់ជួយគណៈបករបស់យើងនៅពេលដែលគ្រោះថ្នាក់សប្តាហ៍នេះបងប្អូនគេធ្វើបាបខ្លាំងណាស់ SK Media.